សួស្តីតាខ្ញុំម្ដងទៀតខ្ញុំមានប្រធានបទបន្តិចបន្តួចចង់ចែករំលែកបន្តណាមួយយ៉ាងនេះខ្ញុំធ្វើវីដេអូយ៉ាងច្រើនតិចដោយសារទីមួយពេលវេលាខ្ញុំរៀងទៅនេបន្តិចទៅក៏ខ្ញុំរៀងឆ្លៀតឆ្លៀតមួយទៀតដោយសារមានគ្នាគាត់សួរនាំពេលដែលមានពួកយើងសួរនាំក៏ខ្ញុំបានយកកំណត់យកសំណួររបស់គ្នាយើងយកមកបកស្រាយអញ្ចឹងខ្ញុំក៏បានធ្វើរៀងច្រើនតិចមួយទៀតដោយសារតែខ្ញុំឥឡូវដូចគ្នាយើងមួយរយៈក្រោយនេះពួកយើងឃើញថាខ្ញុំមានកន្លែងសម្រាប់រៀបចំសម្រាប់រៀបចំគេហៅបើយើងនិយាយទៅជា studio ព្រោះគាត់ថាវាមិនទាន់មានកម្រិតស្តង់ដារអីទេប៉ុន្តែវាជាកន្លែងមួយដែលខ្ញុំអត់ចាំបាច់ត្រូវរៀបចំអីច្រើនដូចកាលពីមុនពីមុនទីមួយខ្ញុំត្រូវថតនៅពេលដែលផ្ទះខ្ញុំស្ងាត់អត់មានមនុស្សមួយទៀតហើយខ្ញុំត្រូវរៀបចំច្រើនដោយសារយើងត្រូវរៀបចំកាមេរ៉ាឡើងវិញយើងត្រូវរៀបចំไมโครโฟนឡើងវិញយើងត្រូវរៀបចំកុំព្យូទ័រឡើងវិញត្រូវរៀបចំអីចុះឡើងមានភ្លើងមានអីរៀបចំរហូតអញ្ចឹងហើយទៅពេលដែលខ្ញុំថតម្ដងវាពិបាកប៉ុន្តែមួយរយៈក្រោយនេះដោយសារខ្ញុំបានរៀបចំកន្លែងមួយសម្រាប់ខ្លួនឯងដោយទោះបីថាវាមិនទាន់មានស្តង់ដារអីមែនប៉ុន្តែវាងាយស្រួលសម្រាប់ខ្ញុំក្នុងការរៀបចំភ្លើងខ្ញុំដាក់ភ្លើងខ្លះខ្ញុំដាក់កាមេរ៉ាខ្លះខ្ញុំមានកុំព្យូទ័រស្រាប់ដោយមិនចាំបាច់ដកចុះដកឡើងឬចុះរើឡើងនាំពិបាកទេពីមុនយើងពិបាកប៉ុន្តែកន្លែងនេះវារៀងងាយស្រួលសម្រាប់ខ្ញុំប៉ុន្តែអ្វីគ្រប់បែបយ៉ាងវានៅក្នុងទម្រង់ដដែលដដែលអញ្ចឹងមានន័យថា background ដដែលស្អីការរៀបចំដដែលតែមានពេលខ្លះក៏ខ្ញុំបានធ្វើវីដេអូខ្លះពេលដែលខ្ញុំទៅស្រុកខ្ញុំថតនៅស្រុកអញ្ចឹងណាអញ្ចឹងវាជាផ្នែកមួយនៃការផ្លាស់ប្ដូរបរិយាកាសដែរទាំងខ្ញុំផងទាំងគ្នាយើងអ្នកដែលគាត់បានមើលវីដេអូខ្ញុំផងអញ្ចឹងសម្រាប់វីដេអូនេះខ្ញុំចង់ចែករំលែកបន្តិចណាហើយការចែករំលែកនេះមិនមែនតែទៅមិនមែនជាការចែករំលែកកំណត់របស់ខ្ញុំទេគឺខ្ញុំបានឃើញវីដេអូមួយរបស់បងស្រីម្នាក់ដែលគាត់ធ្លាប់លក់ក្នុងវិស័យអនឡាញគាត់លក់អនឡាញណាហើយគាត់ធ្វើការឲ្យក្រុមហ៊ុនអីមួយចំនួនគាត់លក់ផលិតផលអីអីអញ្ចឹងទៅណាខ្ញុំមិនអត់ផ្ដោតទៅលើការលក់អនឡាញរកស៊ីអនឡាញទេប៉ុន្តែកំណត់មួយគាត់និយាយជាអ្វីដែលខ្ញុំធ្លាប់បានលើកឡើងពីដើមមកដែរគាត់និយាយថាគាត់ការគាត់នៅលក់អនឡាញអីហ្នឹងឲ្យក្រុមហ៊ុនអីអញ្ចឹងទៅគាត់ធ្លាប់ចោះឈ្មោះចូលរៀនវគ្គជោគជ័យជាច្រើនតាំងពីលក់ភាពជោគជ័យលក់តាមអនឡាញណាធ្វើមិនលក់ឲ្យដាច់ឬក៏គេហៅថាលក់ដាច់ក្នុងរយៈពេលខ្លីអីអញ្ចឹងណាវគ្គជោគជ័យរបស់គេគេដាក់ឈ្មោះផ្សេងផ្សេងគ្នាប៉ុន្តែគាត់និយាយថាវគ្គទាំងអស់នោះមែនតើទៅវាអត់បានជួយយើងទេវាអត់បានជួយយើងច្រើនទេនៅក្នុងការរកស៊ីក៏ដោយក្នុងការរៀនសូត្រអីក៏ដោយហើយអ្វីដែលជាគាត់អ្វីដែលគាត់និយាយហ្នឹងគឺជាអ្វីដែលខ្ញុំគិតតាំងពីដើមមកតាំងពីដើមមកគឺខ្ញុំធ្លាប់ចូលរួមវគ្គអនឡាញមែនវគ្គអនឡាញទេវគ្គបណ្ដុះបណ្ដាលភាពជោគជ័យហ្នឹងខ្ញុំធ្លាប់ចូលម្ដងការខ្ញុំរៀននៅសាលាកាលនោះគឺសាលាគេឲ្យទៅហើយយើងអត់មានចំណាយលុយទេបើមិនតែយើងចង់បានសញ្ញាបត្រទើបយើងអស់លុយមានន័យថាសាលាគេអញ្ជើញវាគ្មិនណាម្នាក់មកឲ្យមកនិយាយហើយឲ្យយើងទៅស្ដាប់បើមិនតែយើងចង់បានសញ្ញាបត្រនៅក្នុងការចូលរួមសិក្ខាសាលាការនិយាយបែបហ្នឹងយើងបង់លុយទៅបើយើងអត់ទេយើងគ្រាន់តែស្ដាប់គេមកវិញមកខ្ញុំទៅស្ដាប់គេហើយខ្ញុំអត់មានយកសញ្ញាបត្រយកអីទេខ្ញុំមកវិញអាហ្នឹងគឺសាលារៀបចំកាមុនណាបន្តមកទៀតខ្ញុំធ្លាប់ឆ្លងកាត់វគ្គបណ្ដុះបណ្ដាលជោគជ័យនឹងមួយទៀតតែខ្ញុំមិនដែរចាំឈុំទេតែមួយទៀតនោះគឺខ្ញុំមានក្រុមការងារណាហើយក្រុមការងារហ្នឹងគាត់ស្គាល់គេអ្នកកម្មវិធីរៀបចំកម្មវិធីក៏គាត់សុំសពតរបស់គេសុំសពតរបស់គេដូចជាប្រមាណស្លឹកខ្ញុំអត់ច្បាស់ទេប៉ុន្តែគាត់ឲ្យមកយើងមកស្លឹកគាត់ប្រាប់ថាបេត្រាទៅចូលរួមទៅស្ដាប់គេមើលតើតើគេនិយាយពីអីគេខ្លះហើយគាត់ឲ្យយើងមកចូលរួមមកក្នុងសពតមកស្លឹកហ្នឹងស្មើនឹងតម្លៃ25ដុល្លារប៉ុន្តែយើងអត់អស់លុយទេដោយសារអីខាងក្រុមការងារគាត់រៀបចំឲ្យយើងទៅចូលរួមអញ្ចឹងណារៀបកម្មវិធីហ្នឹងគឺគេរៀបចំមួយថ្ងៃវងងាយពីពេលព្រឹកដល់ពេលល្ងាចអញ្ចឹងណាថ្ងៃត្រង់យើងសម្រាប់បាយថ្ងៃត្រង់ហើយល្ងាចដល់យើងចូលទៅស្ដាប់គេទៀតប៉ណ្ណាខ្ញុំចូលតាមមួយព្រឹកទេណាខ្ញុំចូលតាមមួយព្រឹកទេខ្ញុំក៏ចាញ់មកវិញហើយអារម្មណ៍របស់ខ្ញុំនៅពេលដែលខ្ញុំចូលទៅគឺខ្ញុំដឹងថាខ្ញុំទៅនេះគឺមិនបានអីមកវិញទេពីព្រោះយើងទៅទាស់ជាមួយនឹងកម្មវិធីហ្នឹងហើយណាទី1រៀបចំឲ្យមនុស្សទៅស្រែកទៅហូផ្ទះដៃអបអសាទរអីអញ្ចឹងទៅណាហើយចាំតែសេចាំតែឡើងបញ្ចេញមតិយោបល់ខ្លួនឯងថាធ្វើម៉េចដើម្បីជោគជ័យធ្វើម៉េចដើម្បីរលុយឲ្យបានប៉ុណ្ណេះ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 យើងមើលទៅយើងមានអារម្មណ៍ថាអ្នកដែលគាត់ទៅញៀននោះគឺគាត់ដូចថាបើយើងនិយាយតាមធម៌គេប្រើពាក្យថាពលពលលោកធម៌ពលលោកធម៌មានន័យថាម៉េចមានន័យថាយើងវែងរង្វាន់ជាមួយនឹងលោកកៃហ្នឹងគឺ
ចង់មានចង់បានពោពេញទៅដោយតណ្ហាណាគេហៅភាពចង់មានចង់បានណាគឺអត់មានអ្វីដែលថាដូចថាវាពុះកញ្ជ្រោលពេកអញ្ចឹងយើងអារម្មណ៍របស់យើងអារម្មណ៍របស់ខ្ញុំមានអារម្មណ៍ថាទើសទោះបាត់ទៅហើយប៉ុន្តែខ្ញុំនៅតែអាចស្ដាប់គេបានមកព្រឹកនៅជាមួយគេបានមកព្រឹកអញ្ចឹងណាហើយបន្ទាប់ពីចប់មកក៏ខ្ញុំត្រឡប់មកវិញហើយបកមកបងស្រីហ្នឹងគាត់និយាយណាទីមួយគាត់ថាការចូលរៀនជោគជ័យហ្នឹងអាវគ្គជោគជ័យហ្នឹងវាមិនបានជួយយើងទេទីមួយគាត់ថាឧទាហរណ៍គេថាវិធីសាស្ត្រលក់អនឡាញហើយដល់ពេលគាត់ចូលទៅស្ដាប់គេដដែលដូចដែលអ្វីដែលយើងរៀនតាម Facebook YouTube ដដែលគេប្រាប់ថាម៉េចអូយើងត្រូវធ្វើវីដេអូត្រូវបង្ហាញខ្លួនឲ្យគេស្គាល់ត្រូវរៀបចំអ្វីតុបតែងឲ្យមានភាពទាក់ទាញអីអីសួរអស់ហ្នឹងយើងអត់មានទេយើងមានស្រាប់ហើយប៉ុន្តែនៅពេលដែលយើងទៅចុះឈ្មោះចូលរៀនមួយគេហ្នឹងមូលហេតុដោយសារយើងខ្លួនឯងគិតថាប្រហែលជាវានៅមានចំណុចណាដែលយើងវាអត់ដឹងតែដល់ពេលយើងទៅចុះឈ្មោះដដែលតែប៉ុណ្ណឹងអ្វីដែលគេនិយាយជាមួយអ្វីដែលយើងដឹងគឺតែប៉ុណ្ណឹងសំខាន់តើតើយើងអនុវត្តបានប៉ុណ្ណាឃើញទេសំខាន់គឺយើងអភិវឌ្ឍអនុវត្តបានប៉ុណ្ណាឧទាហរណ៍គេនិយាយ5ចំណុច5ចំណុចនេះយើងបានដឹងរួចទៅហើយថាវាមាននៅក្នុងភាពជោគជ័យវាមាននៅក្នុងវិធីសាស្ត្រពិសេសពិសេសដែលយើងធ្វើមិនឲ្យខ្លួនឯងហ្នឹងបើសិនជាយើងនិយាយអ្នកលក់អនឡាញធ្វើមិនខ្លួនឯងលក់ដាច់5ចំណុចហើយសម្រាប់អ្នករៀនមាន5ចំណុចដើម្បីធ្វើឲ្យខ្លួនឯងហ្នឹងរៀនចេះសម្រាប់អ្នកដែលរកស៊ីមាន5ចំណុចដើម្បីធ្វើឲ្យខ្លួនឯងក្លាយជាអ្នកមានអញ្ចឹងប៉ុន្តែសំខាន់5ចំណុចហ្នឹងឯងមនុស្សជាទូទៅគាត់ដឹងប៉ុន្តែសំខាន់តើយើងបានអនុវត្តអត់យើងបានយក5ចំណុចហ្នឹងមកអនុវត្តអត់មកធ្វើអត់អាហ្នឹងទើបជារឿងសំខាន់គាត់និយាយបែបហ្នឹងគាត់ថាតែប៉ុនចំណុចទាំងអស់ហ្នឹងដឹងហើយហ្នឹងប៉ុន្តែដល់ពេលគាត់គិតខ្លួនឯងថាការចូលរួមទៅរៀនជាមួយគេហ្នឹងអាចនឹងដឹងនៅចំណុចពិសេសពិសេសតាមពិតអត់មានចំណុចពិសេសអីទេសំខាន់គឺការធ្វើយើងធ្វើវាបានឬមិនបានហើយគាត់និយាយមកចំណុចទៀតពួកយើងហើយជាចំណុចពិសេសមែនតើដែលខ្ញុំខ្លួនឯងក៏ខ្ញុំសរសើរគាត់គាត់នឹកឃើញចំណុចមួយហ្នឹងនិយាយប៉ុន្តែគាត់ចំណុចមួយហ្នឹងខ្ញុំធ្លាប់បាននិយាយក្នុងវីដេអូមុនហើយគឺកុំចំណាយលុយទៅរៀនវគ្គជោគជ័យប៉ុន្តែសុខចិត្តចំណាយលុយទៅរៀនជំនាញមែនទេសុខចិត្តចំណាយលុយទៅរៀនជំនាញកុំរៀនវគ្គជោគជ័យទៅរៀនជំនាញវិញអ្វីទៅជំនាញអ្វីទៅវគ្គជោគជ័យវគ្គជោគជ័យគឺទៅស្ដាប់គេដូចខ្ញុំនិយាយមុនហ្នឹងចេះទៅអង្គុយតែស្ដាប់គេទៅហើយគេអីយើងមកវិញមានឆន្ទៈអីអីចឹងទៅណាតែដល់ពេលជំនាញគឺសំដៅទៅលើអីជំនាញឧទាហរណ៍អ្នករកស៊ីទូទៅឧទាហរណ៍ថាគាត់ហ្នឹងគឺលក់កាហ្វេគាត់អ្នកលក់កាហ្វេចឹងគេថាកុំចំណាយលុយទៅរៀនអីទៀតណាកុំចំណាយលុយទៅរៀនវគ្គជោគជ័យអីណានៃរបៀបធ្វើម៉េចរកស៊ីឲ្យឆាប់ដាច់លក់កាហ្វេឲ្យដាច់កុំទៅរៀនអាអញ្ចឹងយើងទៅរៀនជំនាញជំនាញអីជំនាញធ្វើភេសជ្ជៈថ្មីថ្មីឃើញទេទៅរៀនឆុងតែបៃតងទៅរៀនឆុងអីគេទឹកដោះគោស្រស់អីចឹងទៅកាហ្វេអីអីផ្សេងផ្សេងដែលមានដែលតាក់តងជាមួយនឹងជំនាញរបស់យើងតាក់តងទៅនឹងមុខរបររបស់យើងអញ្ចឹងយើងមានចំណេះមួយយើងបង្កើនចំណេះរបស់យើងបន្ថែមឃើញទេដូចខ្ញុំធ្លាប់និយាយប្រាប់គ្នាយើងថាបើសិនជាពួកយើងគេហៅថាទីមួយត្រូវតែបង្កើនសមត្ថភាពសម្រាប់ខ្លួនឯងខ្ញុំមិនសារនិយាយពួកយើងថាត្រូវបង្កើនសមត្ថភាពរបស់ខ្លួនឯងបង្ហាញសមត្ថភាពរបស់យើងទៅឲ្យអ្នកដទៃបានឃើញពួកយើងដំបូងចេះតែយើងដំបូងជាឧទាហរណ៍ណាបើសិនជាអ្នកធ្វើការទូទៅពួកយើងជាកម្មករធម្មតាអត់មានជំនាញអីទេប៉ុន្តែនៅពេលដែលពួកយើងធ្វើការកន្លែងហ្នឹងបានមួយឆ្នាំពីរឆ្នាំមានន័យថាពួកយើងជាកម្មករដែលមានបទពិសោធន៍ផ្នែកហ្នឹងមួយឆ្នាំកុំឲ្យពេលវេលាកន្លងផុតទៅដោយអត់ប្រយោជន៍ចំណាយពេលបន្តិចបន្តួចរៀនអ្វីបន្ថែមទៅរៀនឯគេទៅឧទាហរណ៍យើងមើលទៅថាអញកន្លែងការងារអញបើសិនជាអញចេះភាសាល្អទៅរៀនភាសារៀនឯគេបើសិនជាមើលថាកន្លែងការងារអញទើបប្រើភាសាចិនច្រើនអញ្ចឹងបើសិនជាយើងចេះចិនបន្តិចបន្តួចក៏គួរតែល្អដែរអញ្ចឹងរៀនភាសាចិនធ្វើការផងរៀនផងបន្តិចតិចមួយថ្ងៃរៀនមួយម៉ោងមួយថ្ងៃរៀនកន្លះម៉ោងអីតាមជាក់ស្ដែងអញ្ចឹងបន្ទាប់ពីមួយឆ្នាំពីរឆ្នាំក្រោយមកយើងមានសមត្ថភាពទី1ចំណេះទី1គឺបទពិសោធន៍របស់យើងទី2គឺចំណេះភាសារបស់យើងចាប់ផ្ដើមមានបន្ទាប់ពីហ្នឹងមករៀនឲ្យទៀតហ្នឹងដូចរៀងចង់ចេះកុំព្យូទ័រខ្លះអញ្ចឹងរៀនកុំព្យូទ័របន្ទាប់មកទៀតរៀនអីផ្សេងទៀតអ្នកណាដែលយើងយល់ថាអ្វីដែលតាក់តងណាយើងរៀនបន្ថែមរៀនបន្តខ្លួនដើម្បីឲ្យសមត្ថភាពរបស់យើងរឹតតែដោះឡើងដោយអ្វីដែលបងស្រីនោះគាត់លើកឡើងអញ្ចឹងណាគឺយើងមានជំនាញអីហើយយើងបន្ថែមជំនាញឧទាហរណ៍គាត់ធ្លាប់ផ្នែកសម្អាងអីអញ្ចឹងដល់ពេលហើយគាត់ទៅរៀនម៉ូដសក់បន្ថែមណារៀនធ្វើម៉ូដសក់អីបន្ថែមអីអញ្ចឹងយ៉ាងទៅអញ្ចឹងចំណេះរបស់យើងកាន់តែកើនឡើងអានេះគឺចាយលុយឲ្យបានជាប្រយោជន៍ខុសអំពីការរៀនភាពជោគជ័យគឺយើងរៀនជោគជ័យអស់តែលុយឲ្យអត់មានបានអីទេវាបានគេហៅការជំរុញទឹកចិត្តខ្លះបណ្ដាយវាអត់ស័ក្តិសមជាមួយនឹងអ្វីដែលយើងចំណាយមែនតើទៅគឺដូចតែយើងដែរហ្នឹងដូចតែយើងគិតដែរហ្នឹងអ្វីគ្រប់យ៉ាងគឺដូចតែយើងគិតដែរទេព្រោះគាត់ថាយើងខ្លួនឯងទេមិនបាន
มันบานจับอารมณ์แม่นแต่นเต้าพวกยังชีตู้เต้าบกกลระบายระบายในขนมสังคมยังกวาดเนี่ยแต่กวาดเป็นชนะนั้นกวาดแต่งแต่มันเลิกสักจัดไอ้สักแต่เรียนจบใจดีระหดดามินเคลียมวยเคลียนั่นคือยมยมนักเคยยมก่อจะใส่ใจตลอดพอขนมเพลได้ยมจะใส่ท่าគេហៅថាភាពជោគជ័យដំបូងគឺយើងមិនចាញ់បោកអ្នកជោគជ័យហើយដល់ពេលអញ្ចឹងមានន័យថាភាពជោគជ័យហ្នឹងគឺមានតែនៅពេលដែលយើងមិនទៅចូលរួមសិក្ខាសាលាដែលអស់លុយបើមិនអស់លុយខ្ញុំអត់ចាញ់អត់និយាយទេណាពួកបើមិនអស់លុយពេលខ្លះទៅគេពិតជារៀបចំឲ្យមានការលើកទឹកចិត្តអីមែនប៉ុន្តែគាត់ថាបើសិនជាអស់លុយណាដូចខ្ញុំនិយាយមកអញ្ចឹងណាក្រុមការងារខ្ញុំដែលគេឲ្យខ្ញុំទៅចូលរួមមកស្លឹក25ដុល្លារបើយើងគិតមើលថ្លៃណាស់ណាស្លឹក25ដុល្លារអង្គុយស្រាប់អត់មានបានអីទេនិយាយសារដល់មកយកលឿង25ដុល្លារទៅទេអញ្ចឹងទៅណាអញ្ចឹងខ្ញុំបញ្ចប់ប៉ុណ្្នឹងណាគោលដៅសំខាន់សម្រាប់ខ្ញុំចង់និយាយវីដេអូនេះគឺចំណេះចំណាញរបស់យើងនៅតែសំខាន់គឺយើងចេះអីយើងស្វែងរកអីបន្ថែមយើងចេះភាសាប៉ុណ្ណឹងយើងកម្រិតយើងបន្ថែមកម្រិតភាសារបស់យើងរត់តាខ្ពស់ទៅខ្ពស់ទៅយើងចេះកុំព្យូទ័រប៉ុណ្ណឹងយើងបន្ថែមអីផ្សេងផ្សេងទៀតដើម្បីឲ្យចំណេះដឹងរបស់យើងវារត់តែល្អប្រសើរអញ្ចឹងណាគួរតម្លៃរបស់យើងអានេះមានតែយើងកសាង credit សម្រាប់ខ្លួនឯងយើងកសាងតម្លៃសម្រាប់ខ្លួនឯងយើងកសាងសមត្ថភាពសម្រាប់ខ្លួនឯងហើយបើសិនតែពួកយើងនៅតែដដែលទេអ្វីដែលពួកយើងទទួលបានគឺដដែលអញ្ចឹងណាឥឡូវហ្នឹងគឺពួកយើងយល់ទាំងអស់គ្នាណាអញ្ចឹងហើយខ្ញុំបញ្ចប់វីដេអូនៅប៉ុណ្ណឹងហើយបើសិនជាពួកយើងមានអីចង់ជជែកឬក៏ការយល់ឃើញផ្ទុយគ្នាឬក៏ស្របគ្នាយ៉ាងណាហ្នឹងពួកយើងអាច comment នៅក្រោមវីដេអូហើយយើងនឹងជជែកគ្នាបន្តណាបើសិនជា comment របស់គ្នាយើងគួរតែធ្វើជាវីដេអូបន្ថែមក្នុងការចែករំលែកឬក៏ស្វែងយល់បន្ថែមនោះអាហ្នឹងខ្ញុំនឹងធ្វើបើសិនជាអត់ទេអាហ្នឹងយើងនឹងក្រនតែចែករំលែកអីការយល់ឃើញរបស់យើងប៉ុណ្ណឹងទិញទួយតាមហ្នឹងទៅណាអញ្ចឹងហើយខ្ញុំបញ្ចប់វីដេអូនៅប៉ុណ្ណឹងហើយយើងចាំជួបគ្នានៅវីដេអូក្រោយអរគុណ